បងប្អូនទាំងអស់គ្នាមាសចាប់ផ្ដើមឡើងថ្លៃត្រឡប់ទៅវិញហើយបន្ទាប់ពីលោកដូណាល់ត្រាំបញ្ជាឲ្យផ្អាក5ថ្ងៃហើយបច្ចុប្បន្ននេះគឺផ្អាកមែនមក5ថ្ងៃនេះគឺអត់ទាន់មានការវិបហាណាមួយទៀតទេខណៈពេលដែលបើកលេខទៅមើលអឺរ៉ង់វិញអឺរ៉ង់បញ្ជាក់ថាអត់ទាន់មែនទេថាមែនទេអឺរ៉ង់បដិសេធទៅលើព័ត៌មានមួយហ្នឹងថាអត់បានចរចាយទេប៉ុន្តែយើងមើលអាមេរិកអត់ទាន់វាយប្រហារទៀតទេហើយសង្ឃឹមថាវានឹងរលូនទៅមុខបន្តទៀតបើរលូនទៅមុខបន្តទៀតការចរចានេះបន្តទៅមុខរកផលច្រកចេញឃើញដូច្នេះតម្លៃមាសនឹងហក់ឡើងល្អមកវិញហើយតម្លៃប្រេងក៏ចាប់ផ្ដើមថយចុះអតិផរណាថយទាបដូច្នេះស្ថិរភាពល្អប្រសើរឡើងវិញយើងចាំមើលបន្ថែមទៀតហើយអ្នកដែលរងចាំទិញតម្លៃបានពីក្រោមគឺរក្សាផលចំណេញល្អបាទទុកបន្ថែមទៀតហើយអ្នកដែលទិញ1គីឡូទុកដូច admin បានប្រាប់ហ្នឹងតម្លៃ5300 5400ហ្នឹងទុកសិនទៅខែ6ហក់ឡើងដល់6000 7000ដុល្លារក្នុងមួយតម្លឹងវិញយើងចាំកាត់ផលចំណេញទាំងអស់គ្នាតំណតំណង admin បានតែយ៉ាងលេខទូរស័ព្ទ095 722 7សម្រាប់ការស្វែងយល់ក៏ដូចជារៀនកហាងជ័យមាសក៏ដូចជា admin ផ្ដល់ព័ត៌មានសំខាន់សំខាន់ជូនទៅប្រិយមិត្តក៏ដូចជាអ្នកតាមដានក្នុង channel របស់ admin ផងដែរហើយ join free ទេសំខាន់បងប្អូនតំណតំណង admin សិតមកបាទ095 722 7សូមអរគុណ។